ទស្សនិកជនជាទីមេត្រីរដ្ឋបាលខេត្តស្ទឹងត្រែងគឺបានផ្ដល់នូវសម្ភារៈមួយចំនួនសម្រាប់ប្រើប្រាស់នៅក្នុងការងារប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ជូនទៅដល់មន្ទីរសុខាភិបាលខេត្តកងកម្លាំងប្រដាប់អាវុធនិងគណៈអភិបាលក្រុងស្រុកនៃខេត្តស្ទឹងត្រែង នៅថ្ងៃទី31ខែសីហានេះឯកឧត្តមមុំសារឿនអភិបាលខេត្តនិងជាប្រធានគណៈកម្មការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ខេត្តស្ទឹងត្រែងបានផ្ដល់ម៉ាស់ជាង 120,000 ម៉ាស់ស្រោមដៃនិងខោអាវពេទ្យមួយចំនួនដល់មន្ទីរសុខាភិបាលខេត្តកម្លាំងប្រដាប់អាវុធនិងរដ្ឋបាលក្រុងស្រុកនៃខេត្តស្ទឹងត្រែង ត្រូវយកទៅប្រើប្រាស់ឲ្យចំគោលដៅជាពិសេសក្នុងការប្រយុទ្ធប្រឆាំងនឹងទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19ជាពិសេសគឺប្រភេទបំលែងថ្មីដេលតាដែលកំពុងមានវត្តមានក្នុងខេត្តស្ទឹងត្រែងដែលរហូតមកដល់ត្រឹមល្ងាចម្សិលមិញមានចំនួន93អ្នកហើយមកទល់នឹងពេលនេះប្រជាពលរដ្ឋរស់នៅក្នុងខេត្តស្ទឹងត្រែងចំនួនជាង1000អ្នកគឺបានឆ្លងនូវជំងឺកូវីដ-19 ជាសះស្បើយចំនួន611អ្នកនិងស្លាប់ចំនួន11អ្នក